បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងនៅក្រៅស្រុកនិងក្នុងស្រុកថ្ងៃសូមកាត់តវីដេអូជាមួយបងសកុនវាសនាខ្ញុំឃើញថាគឺបងសកុនវាសនាគឺគាត់ជាអ្នកដែលជួយជនអនាថាជនក្រីក្រច្រើនមែនទេចឹងក៏សូមអរគុណបងដែលបានជួយដល់អ្នកក្រគឺបុណ្យដ៏ធំធេងបងដែលបានសាងដល់បងណាសូមជូនកោសលផលបុណ្យបងពីចម្ងាយទៅខ្ញុំបានធ្វើបុណ្យជួយឯអ្នកក្រមែនតែខ្ញុំឃើញអំពើល្អដែលបងបានសាងមកខ្ញុំសូមអរគុណដល់បងដែលបានតែងតែជួយដល់អ្នកក្រខ្សត់អត់ឃ្លានហ្នឹងណាយើងគេថាទឹកចិត្តបងធំធេងមែនទែនចឹងខ្ញុំមើលវីដេអូបងនេះប្រហែលជាចូលតាំងពី2019មករហូតអញ្ចឹងណាបងចឹងខ្ញុំក៏ចាថាមានសទ្ធាជាអ្នកធ្វើបុណ្យដែរប៉ុន្តែខ្ញុំសតសយថាវិការដែរគឺខ្ញុំបានតែជូនពរបងឲ្យពីចម្ងាយឲ្យបងរស់ស៊ីទទួលទានមានបានមានសុខភាពល្អជួបជុំក្រុមគ្រួសារសុខសុវត្ថិភាពនិងសុខភាពល្អរស់ស៊ីមានបានចឹងខ្ញុំក៏មិនសូវជាអ្នកដែលថាក្បោះក្បាយពាក្យសម្ដីប្រមាណដែរតែខ្ញុំនិយាយខុសលុយសំខាន់តែវិញទៅផងបានតែខ្ញុំឃើញបងតែងតែដែរជួយអ្នកក្រខ្សត់អត់ឃ្លានហ្នឹងចឹងគឺបានបនច្រើនបងចឹងខ្ញុំអត់មានអីទៀតទេខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបងសូមជម្រាបលា